សូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាសាជាថ្មីបាទនេះជាលេខតម្រុយជនយន្តសម្រាប់ថ្ងៃស្អែកថ្ងៃទី6ខែ5ឆ្នាំ2025បាទយើងបានរៀបចំតម្រុយឆ្នោតជូនចំនួន3ខ្ទង់សម្រាប់ឲ្យបងប្អូនចាក់លេងកំសាន្តបាទបងប្អូនមកថ្មីជួយចុច like និងចុច Subscribe នៅ Channel YouTube នេះម្នាក់មួយបាទអញ្ចឹងស្អែកយើងចាក់ខ្ទង់5ដោយយក54 45 3លេខ5 43មកខាង B 5 43ចាក់ត្រង់ចាក់ខ្ទង់10ដោយយក14និង41ចាក់មក B អើយ541ចាក់គុណដោយបានបង្ហាញបាទចាក់ខ្ទង់40 43 34បាទមកខាង B គឺ143ចាក់ត្រង់គឺនៅម៉ោង4កន្លះចំណែកម៉ោង6កន្លះមានលេខឡូសម្រាប់ឲ្យបងប្អូនចាក់លេងកំសាន្តបាទចឹងបើបងប្អូនចង់ឧបត្ថម្ភគឺនៅលេខកណនីវិញនៅខាងក្រោយបាទសូមអរគុណជូនពរហេងហេងបាទ។